តែផឹកច្រើនណាឈឺក្បាលអញ្ចឹងហើយណែបើថ្ងៃក្រោយដឹងថាខ្លួនឯងមិនចេះផឹកដែរមិនបាច់ខំប្រឹងពេកទេហើយខ្ញុំនៅទល់មុខតាចង់និយាយអីក៏និយាយមកចាំបាច់អីផឹកស្វឹងដើរទៅស្រែកប្រាប់គេអញ្ចឹងឯងណែបើចង់សារភាពអីគួរតែប្រាប់សមីខ្លួនគេឲ្យដឹងផងកុំនៅក្បែរស្រីផ្សេងទេតែបែរមកស្រែកហៅឈ្មោះខ្ញុំហើយចឹងតែបានយប់មិញឆ្លួតមាត់ចង់ងាប់ហ៊ាននិយាយហ៊ានទទួលផងទៅតែណាហើយណាមួយវីដេអូខ្ញុំមើលអីខ្ញុំក៏មិនចង់មើលដែរប៉ុន្តែបើសិនជាចង់មើលមួយសារទៀតគ្រាន់តែបើកវីដេអូចេញក៏មើលបានទៀតដែរអូយនេះលោកលេងខ្ញុំធ្វើស្អីនោះ គេមុននឹងនិយាយច្រើនណាស់ហីហ៎មិនថាទៀតទៅប្រាប់ខ្ញុំទៀតទៅ អូយលេងខ្ញុំមើលណែប្រយ័ត្នអេឌីនមកឃើញណា បាច់ខ្លាចទេអេឌីននៅក្នុងជាមួយលីសាបាត់ហើយលើខ្ញុំធ្វើអីលោះពីអោបហ្នឹងក៏គ្មានណាគេឃើញដែរ នេះលេងខ្ញុំ ខ្លាចទេហ៎មុននឹងថាខ្ញុំឲ្យកកោកលើមិនក្លាហានទៀតទៅធ្វើរកពីដូចមុនទៀត លោកលេងខ្ញុំប្រយ័ត្នគេមកឃើញនេះ បានឃើញវីដេអូយប់មិញហ្នឹងមែនអត់ ខ្ញុំមើលហើយឯងអ្នកលេងលីសាអ្នកផ្ញើខ្ញុំតែខ្ញុំចេះតែមើលទៅ បើបានមើលហើយគួរដឹងហើយថាខ្ញុំជាមួយអេលីសគ្មានបានធ្វើអីផ្លេសផ្ដាស់ទេ អាហ្នឹងវាជារឿងអ្នកទាំងពីរដែរមានតែតងអីជាមួយខ្ញុំលេងខ្ញុំទៅមើលអូសុំទោសមិញខ្ញុំចូលដៃ ឈឺក្បាលកោខ្យល់ខ្ញុំបន្តិចមកខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺហើយ តែផឹកស្វឹងច្រើនឈឺចឹងហីផឹកស្វឹងឡើងស្រែកលោឡាប្រាប់គេប្រាប់ឯងពីហ្នឹង រឿងលបែងស្នេហ៍ដណ្ដើមអូនផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង8ដល់ម៉ោង9យប់លើកញ្ចក់ទូរទស្សន៍បាយ័ន។